ទសនាគិជនចិត្តិមិត្តរៃកត្រមលងេថ្ងៃទី10ខែកុម្ភៈឆ្នាំ2021ថ្នាក់ដឹកនាំអង្គភាពចំណុះกระทรวงកោពីជាតិនិងកងយុទ្ធពលខេមរៈភូមិន្ទមួយចំនួនបានធ្វើការចាប់វ៉ាក់សាំងបង្ការចំពោះជំងឺ Covid-19 រួចរាល់ហើយ ថ្នាក់ដឹកនាំអង្គភាពជំន諾ក្រសួងការបរទេសនិងកងយុទ្ធពលខេមរៈភូមិន្ទមួយចំនួនដែលមានអាយុចន្លោះពី18ឆ្នាំដល់59ឆ្នាំបានទទួលការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 រួចរាល់ហើយនៅរសៀលថ្ងៃទី10ខែគំភៈឆ្នាំ2021ការបើកយុទ្ធនាការចាក់វ៉ាក់សាំងជូនថ្នាក់ដឹកនាំកងទ័ពបានធ្វើឡើងក្រោមអធិបតីភាពសម្ដេចពិជ័យសេនាធិបតីអព្ភនិជ្ជរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេស វិទ្យានៅឯមន្ទីរពេទ្យកេតុមាលីដែលមានការចូលរួមពីថ្នាក់ដឹកនាំកងតព្វជាច្រើនរូបការចាក់វ៉ាក់សាំងនេះធ្វើឡើងតាមគោលការណ៍ស្ម័គ្រចិត្តនិងស្របតាមលក្ខណៈទទួលវ៉ាក់សាំងបតាមសេចក្តីប្រកាសរបស់ក្រសួងការពីជាតិកាលពីថ្ងៃទី9ខែកុម្ភៈឆ្នាំ2020បានបញ្ជាក់ថាក្រៅពីចាក់វ៉ាក់សាំងដល់ថ្នាក់ដឹកនាំកងតព្វក្រសួងការពីជាតិនិងរៀបចំចាក់វ៉ាក់សាំងខូវីដ -19 ជូនចំពោះនាយទីហេននាយទីហេន រងនឹងពលតិហានតាមស្ថាប័នកងឯកភាពក្នុងកងយុទ្ធពលខេមរៈភូមិន្ទនៅពេលក្រោយទៀតសូមបញ្ជាក់ថានៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2021ថ្នាក់ដឹកនាំមួយចំនួនរបស់កម្ពុជាកងទ័ពនិងអ្នកសារព័ត៌មានដែលមានអាយុចន្លោះពី18ទៅ59ឆ្នាំ បាននឹងកំពុងចាប់ផ្ដើមចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដែលជាជំនួយរបស់រដ្ឋាភិបាលចិនក្នុងនោះលោកវិជ្ជបណ្ឌិតហ៊ុនម៉ាណែតត្រូវបានចាក់វ៉ាក់សាំងនេះមុនគេបង្អស់សម្រាប់ការចាក់នៅក្នុងប្រទេសកម្ពុជាការទទួលវ៉ាក់សាំងកូវីដ -19 ឈ្មោះ Sinopharm ធ្វើឡើងតាមគោលការណ៍ស្ម័គ្រចិត្តនៅទីតាំងចំនួន4រមៀន1មន្ទីរពេទ្យកាលម៉ែតសម្រាប់អសេរ័យជនជាតេស្តរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការឬមានឋានៈ ស្មើទីមន្តី8ព្រះអង្គឌួងសម្រាប់អិសរៈជុងជីអនុរដ្ឋលេខាធិការឬមានឋានៈស្មើ by មន្តីបតមន្តធិបផ្នែកគមាសូវៀតសម្រាប់អ៊ីសរ៉ាជនជាអភិបាលនៃគណៈអភិបាលរដ្ឋាភិបាលក្នុងខេត្ត4មន្តីបតកុមារជាតិសម្រាប់អ្នកសារពរធម៌មានវ៉ាក់សាំងបង្ការជំងឺ Covid-19 របស់ចិនចំនួន60ម៉ឺនដូសនេះជាប្រភេទវ៉ាក់សាំង Sinopharm ដែលផលិតដោយរដ្ឋាភិបាលចិនបានបញ្ជូនមកដល់ប្រទេសកម្ពុជានារសៀលថ្ងៃទី7ខែកុម្ភៈក្រោយមកដល់ប្រទេសកម្ពុជាវ៉ាក់សាំង Sinopharm ទាំងនេះត្រូវបានប្រគល់ជូនกระทรวงការពិជាតិចំនួន30 ដូសនឹងប្រកោជន៍ក្រសួងសុខាភិបាលຈັດចាយចំនួន300000ដុល្លារ